សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader នៅក្នុងវេលាថ្មីនេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាបាទជាតិ1ដែលនិយាយតាក់ទងទៅនឹងកីឡាករអ្នកចាំទីវ័យក្មេងដែលទើបតែនឹងចូលរួមជាមួយនឹងក្លឹបបាទបាទសមាគមក្លាបាទកងយុទ្ធពលខេមរៈភូមិន្ទឬក៏ Tiffy Army នោះគឺកងរ៉ាហ្វាត់ចង់ដឹងថាព័ត៌មានលម្អិតយ៉ាងណាសូមអញ្ជើញទៅតាមដានទាំងស្រុងដូចតទៅកងរ៉ាហ្វាត់ស្ដាយចំពោះវត្តមានរបស់អ៊ុំសេរីរតការដូរខ្លួនពីអាជីពជាកីឡាករបាល់ទាត់របស់អ៊ុំសេរីរតក៏បានផ្ដល់ឱកាសច្រើនថែមទៀតដល់អ្នកចាំទីចំណោទថ្មីកងរ៉ាហ្វាត់ក្នុងការបង្ហាញខ្លួនសម្រាប់សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទយ៉ាងណារ៉ាហ្វាត់ក៏មានអារម្មណ៍ស្ដាយខ្លះដែរដែលមិនបានហ្វឹកហាត់និងលេងជាមួយអ្នកចាំទីអ៊ុំសេរីរតបន្តទៀតបន្ទាប់ពីរៀមច្បងរូបនេះសម្រាប់ចិត្តចូលនិវត្តន៍ដោយសារបញ្ហារបួសជង្គង់រ៉ាហ្វាត់អះអាងថាសេរីរតគឺជានិមិត្តរូបមួយរូបតាំងពីគេនៅលេងឲ្យក្រុមជម្រើសជាតិអាយុក្រោម16ឆ្នាំម្ល៉េះរ៉ាហ្វាត់បញ្ជាក់បែបនេះបាទបងខ្ញុំគិតថាវាក៏ជាឱកាសមួយសម្រាប់ខ្ញុំក្នុងការប្រកួតតែក៏សោកស្ដាយចំពោះអវត្តមានរបស់បងប្រុសសេរីរតព្រោះគាត់ជាកីឡាករល្អក៏ដូចជាបងប្រុសម្នាក់ដែលតែងតែជួយកែកំហុសបងប្អូនដែលហ្វឹកហាត់ជាមួយគាត់មុនចូលតបខ្ញុំបានរៀនសូត្រពីគាត់ជាច្រើនហើយគាត់ជា idol របស់ខ្ញុំនៅពេលដែលខ្ញុំលេងឲ្យជម្រើសជាតិកម្ពុជាអុយ16ផងដែររ៉ាហ្វាត់ទទួលស្គាល់ការចូលរួមជាមួយសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទពិតជាមានការប្រកួតប្រជែងខ្លាំងក្នុងក្រុមនិងក្នុងការប្រកួតនានាព្រោះក្រុមថ្មីនេះក៏មានអ្នកចាំទីល្អៗផ្សេងទៀតដែរគួរដឹងដែរថាគង់រ៉ាហ្វាត់បានផ្លាស់ពីករីវងសុកសានជ័យទៅសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទកាលឆ្នាំ2021នេះអតីតកីឡាករក្លឹបអគិសនីកម្ពុជានិងសោទីឡអង្គរបង្ហាញខ្លួនពេញ90នាទីក្នុងជំនួបជាមួយអាស៊ីអឺរ៉ុបនិងសោទីឡអង្គរនឹងបដូរចូលនៅទី40ពេលប៉ះអង្គរ Tiger បងប្អូនអ្នកស្នេហានៅវិស័យកីឡាបាល់ទាត់កម្ពុជាទាំងអស់គ្នាបាទនេះគឺជាការបង្ហាញអារម្មណ៍សោកស្ដាយបាទពីសំណាក់អ្នកចំទីចំនួនថ្មីរបស់កងយុទ្ធពលខេមរៈភូមិន្ទគឺកងរ៉ាហ្វាត់ចំពោះការចូលនិវត្តន៍ពីវិស័យកីឡាបាល់ទាត់បាទសម្រាប់កីឡាករអ៊ុំសេរីរតហើយម្យ៉ាងទៀតក៏គាត់សម្ដែងនៅអារម្មណ៍រីករាយផងដែរក្នុងការបាទមានឱកាសលេងចាំបាទបន្ទាប់ពីសេរីរតគាត់នេះទៅអញ្ចឹងគឺជាឱកាសល្អសម្រាប់គាត់បង្ហាញខ្លួនបាទបានច្រើនបាទអ្នកដែលជាអ្នកចាំទីដៃទី1សម្រាប់សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទរដូវកាលថ្មី2021នេះខ្ញុំបាទសូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមួយនេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា